ើយើងគិតទៅវាកពស់ណាណាយើងស្អកជំហានទី1ពៅសាច់ប្រហែលជាយើងមើលសាច់នេះសាច់នេះយើងលុបជើងចាក់អំពៅហ្នឹងវាមានប្រហែលជាពីសាច់អឺហ្នឹងហើយពីសាច់ពីដីហើយដល់ពេលអំពៅហ្នឹងវាមានសាច់ពីសាច់ហ្នឹងអញ្ចឹងយើងបកមកច្របកវាអស់ត្រឹមហ្នឹងវាមានពីសាច់អញ្ចឹងអំពៅហ្នឹងវាមាន3គឺថា2អញ្ចឹងវាមាន4ទៀតថែម4ទៀតឡើង6សាច់អញ្ចឹងគេមុំសោឲ្យ6សាច់7សាច់អីចឹងណា6ថ្នាំងណាហ្នឹងហើយ7អីទៅកពស់នេះហើយអញ្ចឹងគេសោភាសាទៀតហើយអូយយល់ហើយអើយចាយអើយអរគុណលោកគ្រូខ្ញុំហ្មងណាអរគុណមែនតើប៉ុន្តែអ្វីដែលយើងនិយាយមិញនេះនិយាយពីការដាំដុះនិយាយពីរើសពូជនិយាយពីអីអស់ហើយប៉ុននៅខ្វះមួយដាក់ទឹកកបងដឹងដែរហើយអាសត្វល្អិតអីមិញអូននិយាយហ្នឹងកាលណាមានសត្វល្អិតទៅយើងធ្វើការបាញ់ថ្នាំអីចឹងទៅការពារវាការពារទៅប៉ុនមួយទៀតអឺនឹងអំពើសរីរាង្គក៏អីអ្នកស្វាយរៀងគេធ្វើអំពើសរីរាង្គក៏អីបាត់លឺដាក់ជីហ្នឹងមានដាក់អត់ពៅធម្មតារបស់ឲ្យក្លោយលើបើមិនយើងមិនប្រើប្រាស់របស់អស់ហ្នឹងវាមិនអាចលូតលាស់បានធំធាត់ទេចឹងភាកច្រើនបើយើងមិនប្រើប្រាស់ជីខ្លះអីខ្លះហ្នឹងគាត់ថាយើងប្រើតិចចឹងណាមិនអាចប្រើច្រើនដូចថាលូសលងពេកក៏វាអត់បានអីដែរអើយលោកគ្រូបកកែណានេះបើសិនបង្រៀនមិញគេថាស៊ីម៉ោងនិយាយមើលមកនិយាយមើលលោកគ្រូដាក់ពេលណាដាក់ជីពេលណាពៅតែដល់ពេលដែលយើងដាំពីនិយាយពីដាំទៅវិញតែចាប់ដើមដុះមកដូចថាដុះមកផុតពីឆ្អាមជាងហ្នឹងគេបោះជីតិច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 ដើម្បីឲ្យវាមានកម្លាំងឬជីសអហ៎បាទអីរ៉ៃយើងហ្នឹងដាក់ទៅចងាយប្រហែលពីគល់បោះគៀកគៀកគល់ហ្នឹងចិត្តដែរមកឆ្អាមហ្នឹងបាទបោះគៀកគៀកហ្នឹងគល់ហ្នឹងណាបាទមកឆ្អាមបោះមិនតិចតិចទៅដើម្បីឲ្យវាមានជួយជំនួយឬហ៎អូយល់ហើយដើម្បីឲ្យវាចិញ្ចឬស៊ីមកវាឆាប់លូតលាស់បាទគាត់ទៅជីសហ៎ព្រើអ៊ីរ៉ៃហ្នឹងពីតូចដល់ពេលឲ្យគេលុបជើងគោហ្នឹងគេព្រើជីកែងជីកហមអីចឹងវិញមកណាទៅមុខហ្នឹងណាបាទខ្លះគេព្រើកែងចឹងខ្លះគេព្រើហមចឹងវាខុសខុសគ្នាហើយជីលាមកសត្វអីអត់ប្រើហីភាកច្រើនអត់អូជីជីជីដែរជីបើថាប្រើលាមកសត្វដូចជាអាចគោអីគេអ្នកមានលុយអញ្ចឹងគេដាក់មុនដាំអីយ៉ាលោកអ្នកនាងអ្នកមានបានមានបានមានបានមានលុយទិញជីសរីរាង្គបានជីជីហ្នឹងហើយបើថាគេអ្នកមានលុយមានកាក់អីអញ្ចឹងមុនគេដាំហ្នឹងគេភ្ជួរហើយហើយអញ្ចឹងគេទិញអាចគោដាក់អញ្ចឹងណាអាហ្នឹងគេធូរទេអញ្ចឹងព្រោះដាក់អាចគោលើវាថ្លៃដែរតែបើយើងដាក់អាជីលាមកសត្វហ្នឹងមិនវាល្អជាងជីអរ៉េអីបើនិយាយរួមមកវាគាត់ខូចដីបានយូរហើយវាអត់ទេខូចដីទេវាមានដូចអាជីដែលអ៊ីរ៉េអីយើងធំដែរហ្នឹងវាមិនបានដូចទៅជាអាចគោអាចអីហ្នឹងទេអញ្ចឹងអាចគោហ្នឹងវាថាល្អជាងចាស់ចាស់ពីមុនក៏គាត់ថាល្អជាងណាថាអីគាត់ថាវាបានស៊ីសំសំទៅដីវាផលអូតែមានចលែនច្រើនដីហ្នឹងហ្នឹងហើយតែឥឡូវបងអ្នកខ្លាចចលែនតែបងស្រួលចុះមកចការឡើងមានចលែននៅណាបានមើលឥឡូវឆ្នាំដល់ហើយហើយចលែនថ្លៃណាចលែនថ្លៃមែនអូនមានបងប្អូនយើងចាំចលែនទៀតហ្នឹងហើយហ្នឹងអញ្ចឹងឥឡូវនេះយើងដាក់ជីហ្នឹងគឺអាយុកាលដែលថារហូតដល់ប្រមូលផលតែ2ដងហ្នឹងហើយណា2ដងមិនបានជីវាងដល់ឡើងដល់ថ្នាក់3ដង4ដងអូចុះលុយដែរដល់តែពេលដែលលុបជើងគោហ្នឹងអាហ្នឹងយើងដាក់ផ្ដាច់ហើយចុះជីយើងថែវាពីតូចហ៎ចាពីតូចមកយើងចេះបោះតិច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 ណាដើម្បីឲ្យវាមកបានលុបជើងគោហ្នឹងមកបានប្រហែលជារយៈពេល2ដងអីចឹងណាចាហើយដល់ពេលលុបជើងគោយើងថែម្ដងទៀតឡើង3ដងចឹងហ៎តែប៉ុណ្្នឹងយើងប្រមូលផលបានណាបាទហើយដល់ពេលវាធំអញ្ចឹងយើងត្រូវតែសកតែប៉ុណ្្នឹងទេណាសកសកបូមទឹកបូមអីទៅរាំងទៅបូមដល់បូមងាប់ហ្នឹងឯងតែប៉ុណ្្នឹងអស់ហើយណាបាទដែរឃើញពើផ្កាអត់ដូចអត់បាទអូនឯងកាប់មុនផ្កាអ្នកស្វាយរៀងដាំពើផ្កាអំពើស្គរណាអូអូស្វាយរៀងដាំសម្បើមកអូនអើយបងទៅមើលអ្នកស្វាយរៀងដាំពើគុំអីបងទៅស្វាយរៀងទៀតតែចង់បានបាត់ពិសោធន៍អ្នកស្អាងម្ដងព្រោះអ្នកស្អាងហ្នឹងក៏ពិភពអំពើដែរអូនអ្នកស្អាងនឹងចិត្តល្អអំពើ2កែគិតលុយ1កែប៉ុន្តែគិតចុះគិតឡើងអូនហើយគ្នា5អ្នក60000តែ60000ហ្នឹងមិនដល់អំពើសតទេលោកនាងសុំតោះមានសុបមានលោតឆាមានពងទាច្រើនតាហើយដល់ពេលទៅបោកបោកឲ្យទៅអំពើ60000អស់ចាំបើបងអង្គុយទៅអំពើអាដាក់មួយចានចានមកអត់គិតអត់គិតគ្នាអូយខំឯងហ្នឹងចឹងមិនប្រាប់ថាដាក់ទៅអំពើហើយដាក់ទៅចានទេមកចប់ហ៎ណែគេគិតយករលួយទាំងបើពីមកកៅដែរមកកៅហ្នឹងហ៎
ไอ้มึงเจ๋ยแต่ลุยมึงบ่ยุซ่าแม่นซะแน่จ๋ายลอยตาเมียนบ่อแน่จ๋ายบ่ยอดน้องจานอ๋อลิ้งนี่ตกตาจานนี่จะเพียจะกึ้งไอ้มึงก็เลยคิดลอยผมไอ้นี่จังก็เลยมีการเงินยังโดยจะชราในอ้นโอ้ยออกคนนะลูกครูไว้เพิ่นมวยเตียดมาหนอดมวยเตียดนะเห็นไอ้โชว์เลยนี่สลังบ่แม่นแบบกายเจ้บ้องเคยสอกเอาไอ้นั่นไงแม่นสมซะซ่าเฮ็ดจดนําอำเภอให้ชลิดดักอาตานําพี่ขนองเด้แน่ บ้องเคยมีนสไปพี่ขนองมีนสไปพี่ขนองเฮ้ยก้นเปิ้ดดอกไปน่ะนังเวมัดเวลออนังพี่ดําบ้านดุทาอย่าเปิ้ลอําเภอวินตอจะดอลเปิ้ลอําเภอถมเย้หวมอย่าเปิ้ลนะใครๆยังเกจดําอ่ะนังดุทาเกแท้ซาอําเภอบังจักจิเวจาวละมันบ้องแท้จนัญอันนั้นอดข้อยเปิ้ลเวบ้านน่ะมาซาเด้อเฮ้มาซาก็ขวนเด้อ นั่งไอ้ไปอดข้อยเปิ้ลได้ก่อนฮะไปบ้านน่ะมาซานั่งเฮ้ยตีมวยคือเกยเนี่ยเปิ้ลเปลี่ยนบ้านตักบ้านถนามนั่งอ่ะจังคือเจ๊ดะเตอร์นั่งไปท่าดะเตอร์ไทยเปิ้ลดังห้องบ้านนั่งอ่ะปลายดังเตี้ยปั้นบ้านน่ะมาดองไอ้นั่นบ้านน่ะมาซาเลยเตอร์ไปโยมาซาเตี้ยเวียนมันเตอร์รู้ไอ้เวียนมันไม่เนี่ยมาซาเตี้ยเวียนเปิ้ลทงเด้อเวียนแม่นกะลอยเตี้ยอ๋อจังนะแต่ดอกเปิ้ลดอกน่ะเวียนกะปูในเมาจังปลายนั่งเวียนอ
đặt bà lại hết mình hai cái chuồn phơi đặt bà lại mà đạm phơi nắng ngày đặt bà lại mà đau máu bàn hai chỉ mà tật ấy nó còn hai cái đạm phơi cái tên là sọc ra bà cài mình bà cài kênh kênh nó cái kênh kênh bò là giàu chứ mà ôn cam mà đó sao lại leo tông xanh cơ hùng này chứ là lẽ nã kết ở lấy như phang thay dùng bông dùng đá đắng tay tay bông trong bàn chân chứ chương dương rồi tật chào nè nó kết đường Paul và giàu nhá lo tá kết đường nghe nè bông chuột chúng mới mình lý on bài chuyện mình qua đây mình lý nó chúng mình cả đá Paul này năm tâm Oscar cái này à mình lý nó lớn mình lý cái này là phun Spy tần này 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 mình lý nó cái mà năm tâm ấy hay là cái ô này không tâm kế đang cái đại ấy cái đại khẩn na hay bom mình được khơi khẩn na nát sầm phe kê và đại chẳng đáy cái tiền nhá tiền trên sầm lắc ai thắm ai ắt hẹp cái đấy thắt nong đang bom nhầm đâm khẩn na với bên toàn chơi nhà khẩn na nè ngỏ lại cái nát ha nắng kì kênh pê lìa đại ở nay cho thay mày lý kênh nắng à nắng kì kênh pê lìa đôi thà mỏm đôi thà tầm nắng với mặt khai cả lá đỏ anh chẳng cái đại lại nắng nắng tới và hai chị tung mơ đôi thà tầm ăn mặt khai mà khai đọc ngã ô mà khai phải làm ngay ấy nó kỳ đạp lại chứng nó qua đọc ngay tiết đọ trên tâm phát đọ phát tới và lại nó về ban dạ phê là anh đọc ngay nâng chứng bây giờ anh phê là lìa tao còn ha nó về mà giang nè tao nói cho vậy thăm mình lý sao vật mẹ tại mình lý bà cá tại quá anh có bà cá đây con nó chua như đà hay là nó chua như đà tình vơi này ở đây đâm đạp à đâm tầm phơi luôn miên lôi nhà tinh ôi chúng anh cả đá lắm coi tầm miên lôi trời bà hí cho rồi chúng anh cả đá lắm nhưng đa tới nhé nhưng vô từ lụa bán tầm vô lôi mọi bom pon như này đâm tao mày tôi là miên đa miên y trời nè đâm bay đã đâm tầm phơi chứ nghe ta tính cái cha thì cá thời ca lôi tinh lử thời ca lôi đưa ra hay lử nhưng bọn đá nhưng mà miên lôi nào ông cha thì ca mình dương vô từ lụa ăn hái bán vô lôi mọi cái ấp phồn tê anh nâng đôi thao bật tinh lại và lóc đôi chỉ lát đôi chỉ tâm mấy anh nâng ai tay bơm phơi còn ai tiền thì chân phơi cái hai là tầm năm lên luôn này tầm năm tầm cao rất à bọn mình lôi ao té lọp đôi thao nè chả cá lọp tạ cái bào bị mốn cặp hai bàn hai ao lôi tôi là chân chuyên gáo tạ cái khá ao lôi nè chả cá tôi lấy nè chả cá tôi là đo pe lụa nắng thải cá tê lôi vào mạnh mẽ có bán pẹt đảo sân đây ôi vô này anh chăng đài nè tạ cá quạt tinh hay quạt đo lôi kia lên hay quạt tạ cá hay quạt chín chả bơ quạt tạ cá quạt đo lôi kia nè nó lo thế tôi là chăng lấy chả chả cá đi than bơ tạ cá mổ cho mà tinh pứ lôi mổ có vỏ lát hủi đây pứ thay gì pứ viên đồng miên đồng lại khá tôi có bán khoản là cho tinh máu vào mình bán cọ pẹt cả đá rồi mua cọ khúc kia lũ ỏi ổn còn chẳng đây nó thử á dương cả cái nói hay chứ bong chẳng xua pứ không mà cúng dương mấy dương mai cúng mấy cúng mà cúng cận màn mà cúng mà riêng mười đô la tinh tam pứ lo tam pứ on như thế đôi pứ còn ai chẳng mà cúng màn màn
นี้วีประหารจะมาคุมใบปอนอะไรยังไงเนี่ยโอ้ปนนั่งใบปอนเลยบ่าผมปนนั่งใบปอนเด็ดอีเอาส่งเกมมาเดือดร้ายได้เหมือนกันไม่เหม็นกระทะนี่คือสำคัญคือเอามาเรียลังเวสำคัญมือดาวดองเวเวนเวลอจังไงแบบยืนคลายได้ให้เตี้ยเกมมาเรียลแล้วเกมเอาเต้มาเดือดร้ายมาเรียลเหม็นหน้าไปบ้านขมายเหม็นมวยเรียลเต้เหม็นจับปีมวยร้อยล้านเตอร์อุ้ยออนไลน์บ่อยยังยี่ปีกระดามร้อยบองส้มกรอบได้สมองอ๋อกระดาษมาร้อยนี่กลัวกระดบโบเชียคลังนั่นนะมีนรูปประปดปะเดมามีนประแพะแปรมหาศาลเอาไหนบองเอาแต่มีนกระดาษมาร้อยหนึ่งกับไปบองมีอะไรทำบองทวนครวนหมองอ๋อหมองมองยังแม่แม่ออนไลน์กระจังอ๋อกระดาษมาร้อยอุ้ยให้บอกมีนมาร้อยเต้องคนทักขบมาเมินมันจังนั่งยังเถิดกระจังอ๋อแค่นี้ยังไม่ได้ทำไปยังมาทำปะปันนั่งยังบานแต่ถมตาใบปวนนี้นะใบปวนใบปวนปรามอะไรยังงั้นนะเออมาปิ่นเปิ้ลไอ้อันนี้วิวกับงอกใช่ไหมแกไอ้ปนนั่งนึงปุ่ยเต้เออปุ่ยเต้ยี่รอเต้ปุ่ยเต้เอออันไหนยังการทำไปนี่สำคัญเลยการไทยตอมดักตักดักจีไอ้ยังเมื่อยังเต้นะบ้านบ้านไอ้ไว้ได้ช่วยพ่อหลวงบ้านนี่บองเคยปีกรมที่วิมินตะเคยปีดาวท้ายนี่นั่งบ่อยยังเนี่ยดูท่าบ่อยยังท่าสาบานชวนการมาจากกาซีอ่อนลิงก็มีนี่แหละชอบประมงจังมาทาผมทาบ่ให้ทามันเผลอกีมีแล้วบ่ด้วยถ้าบ่เผลอได้ก่อนนั่นแหละนะถ้าติดตัวจังนะบ่อดเผลอสดก็แม่นโดยจ๊ะจ๊ะพี่มนต์มาเวจับตะกึนะจับอ้อแล้วบ่เก็บบังสองข้างยังให้จับแต่ยืนเนี่ยจับอ้อได้ที่มันเฟียแต่เวมันหาได้ระนังโอ้เจ้าอมานะแล้วเนี่ยจะกาออนทองมานะให้ให้โจโจ้เนี่ยยังนําไปโดยเฉลี่ยจําได้จะกาปูกอกดบังบังไปปงตะกายซีจะกดบังฉน้ําจะกาเหม็งคอกดปงตะกายซีบังฉน้ําหรืออ้อนไอ้จะกาโอ้จะกาเหม็งกอจ้าหรือจะกาอ้อนไอ้จะกาออนคอบังนั้นนึบลอกกระดาลเกให้ยังอาจหุยคลูนให้อดบังบ้านนี่อันนั้นตะกิดักมาพี่น้องดักมาพี่นายมายังนึบลอกกระดาลอันนั้นโดยเฉพาะจิตสัตว์จิตโดยจิตเมมบ่าวกันมาเป็นเมมบ่าวอันนั้นเมมบ่าวมันเอาเยอะไงเยอะอัดบ้านเนี่ยนั่งบ้านเยอะไงเออถ้าตัวตัวเยอะมองกระทำตัวเยอะพอเราเยอะได้ละกี่กี่คาเปียบกี่ไอ้เยอะอัดคาเปียนั่งเมมบ่าวนั่งมันนั่งนั่งบ้านเยอะไงเยอะอัดบ้านจับไปใต้ใต้อ้นมองเหรอช่วงมวยปูเอ้ยพลิกปูไว้ปูไอ้เต้กอดเนื้อสางได้แต่กอดเนื้อคางสายแบบเตี้ยแล้วนะก็ทำเป็นเนื้อไงเก็บบังทนำสบายเก็บบ้านอย่าอาบน้ำอาบกาสบายเอาเชนออกโมนเอาเชนกาสบายเหรอก็ถ้าถอบก็มันทว่าสิเชนไอ้หนูนี่ให้บ้องขอนาลือถ้าอีปูถอบปูเชนพลายมาโดยซาแต่เก็บบ้านสบายอ่ะบ้านเชนไงนี่ขโมยอัดเต็งเต้ถอบนะไอ้เชนเลยยัยแม่นแม่นนะอ๋อจ้าออกโมนต้องแบบเผลอแหละนะถ้าแบบดักเนื้อกินโดยจีฉลาดโดยไอ้ก็อัดกาได้บ้านสวนดอกกอบอกให้อ๋อบานมาน่ะลักษณะท่าปลายโดยที่โดยถอบโดยไอ้นั่นอ่ะนั่งเวตัวละนั่งบานได้อย่างนั้นนะไอ้ว่าโดยที่ฉลัดเวซาจิตเวเสียลังเผอดกาเลยนำหมอหมอเวดอกคออ๋อคนอ่อนไอ้เนี่ยบ้องไงยัยแม่นแต้นว่าท่านได้ยัยนั่งได้ยัยต่อเตี้ยนไอ้บ้องแจ่นนักเคยยังปั่นอะไรเนี่ยอ้นได้ซาแต่อ้นยัยหึงสลัดมั้งอ้นดังไหมสกอ่อนไอ้สกเนี่ยเมียนแม่นนำสลัดดอกโยถมองเหมือนควอลท้าโอ้เถิดกาไอ้น่ะนี่นะเบสลักไอ้บ้องอ่ะนำประมาณกระเฉยเนี่ยบ้องเบสลักបេះស្លឹកយកតែញ៉ាំហើយតទៅពេលពីថ្ងៃបងបេះញ៉ាំបានទៀតបងអត់មានអ្នកមានអីដកដកទាំងដើមដូចអូនចឹងទេណាអូនដែរលឺសាឡាត់បេះស្លឹកញ៉ាំហ៎ពីបេះបានដល់បងដូចមកខ្ញុំដាំដូចថាដី 10A 3តោនអីចឹងទៅបេះអីអស់ទៅបេះយូរយូរមិននេះផ្កាបាត់ណាអញ្ចឹងដកទាំងអស់បងចង់និយាយថាបងប្អូនយើងក៏ដាំញ៉ាំនៅតាមផ្ទះណាផ្ទះបងឥឡូវបងអត់សូវទិញសាឡាត់អូនទេអញ្ចឹងអូនដឹងលក់ដាច់ដាច់បងមិនដឹងទេបងដាំតែជុំពេញលបងផ្ទះបងណាបងញ៉ាំបានសឹងគ្រប់ណាបងនិយាយមែនណាបងញ៉ាំមិនតិញទេដកទៅដល់អស់ហើយមកវិញដល់អាម៉ော့រទេឆែរទេមកហើយបងមិនអស់ក៏ចាក់ចោលអូយខំអូយខំឯងច្រឡំណាអូនណាអូនមកមកអាម៉ော့ដកទៅសហុយ40ម៉ឺនជាងគេឲ្យ30ម៉ឺនចំណាញ់10ម៉ឺនជាងហើយអើតាអាហ្នឹងពេលរដូវវាជន់តែតែបើសិនថារដូវអត់ថ្លៃនឹងវាអញ្ចឹងឯងបើក៏អញ្ចឹងណាតែអត់មើលមិនថ្លៃតែតើវាជន់ជោអូនឯងប្រកាន់ជាវាធូរថ្លៃហើយចាំមកគេថារកអីក៏ដោយព្រះលោកសំដែងថារបស់តំណាំដាំដុះនេះអ្វីដែលវាឲ្យផលមុនគេវាបានថ្លៃណាហើយអ្វីដែលវាជន់ជោដែលវាក្រោយគេវាថោកអញ្ចឹងអ្នករៀនសូត្រទៅអញ្ចឹងនេះត្រូវខិតខំរៀនសូត្រហើយប្រសិនបើគេមិនចេះយើងចេះយើងនឹងហើយប៉ុនយើងមិនចង់រស់នៅលើផែនដីតែម្នាក់ឯងយើងចង់និយាយថាអ្នកនេះចេះនេះទៅអ្នកនោះចេះនោះទៅមិនចឹងទេដោយខំឯងអញ្ចឹងបានបនច្រើនណាដោយសារអីអូនឯងនេះចែករំលែកនៅបាត់ពិសោធន៍អូនណាហើយអូនអត់តល់សោះមាននិយាយទៅថាធ្លាប់ធ្វើអីប្រាប់នឹងទាំងអស់ចឹងណានឹងអញ្ចឹងក៏ល្អដែរដូចថ្ងៃនេះចឹងណា
ឥឡូវយើងនៅអង្គុយកន្លែងនេះអូនដាំអំពៅនៅពីមុខអូននេះអូនមានកូនអំពៅបន្តទៀតនឹងនេះសិតតែបានលុយបន្តណាបាទបាទរាប់គុំ1ដុល្លារ1ដុល្លារ1000គុំ1000ដុល្លារមិនចឹងបាទហើយអូនវិញប្រហែល3000គុំបាទហើយ1000ដុល្លារសួរគិតលុយដល់ហ៎3000គុំ1000ដុល្លារ1000ដុល្លារ3000គុំបោះណៃមិញ1000ដុល្លារ3000គុំ3000គុំអំពៅអូន3000គុំស្មើនឹង3000ដុល្លារអើមានអីបាក់គិតឲ្យធ្វើឯងក្រឆ្លោយអើយអញ្ចឹងក៏ជូនពរអញ្ចឹងទៅចាស់ណាហ្នឹងហើយអញ្ចឹងឥឡូវយើងគិតសក់អំពៅបន្តទៀតទៅណាព្រោះថាកាន់តែរសៀលជ្រាលជ្រែកហើយហើយបងមិនបានជួយទេព្រោះវាល្មោះណែអំពៅល្មោះហ่าមែនអត់បាទអូនដឹងអំពៅល្មោះដែរដឹងធ្វើមិនក៏ថាផាំងណាតែហួតណាគេពាក់វ៉ែនតាផងគេពាក់ស្រោមដៃផងគេសក់អំពៅតែអូនឯងអត់ឃើញពាក់អីសោះវ៉ែនតានឹងគេប៉ាការពារពេលយើងសក់ទៅអាចនឹងធ្លាក់មកបុកភ្នែកដែរគេគិតមានតើគាត់ណាបើយើងទៅតុបតែងខ្លាំងពេកក៏ធ្វើមិនតាន់គេដែរអឺតែប្រយ័ត្នណាអូនណាប្រយ័ត្នតែប្រយ័ត្នប្រយែងណាមែនបងនិយាយទៅមកមករៀបចំសំភារៈហ្នឹងគេសក់បានប្រហែលជា20គុំមុនយើងហើយអាហ្នឹងរឿងអូនឯងតែហួនទៅនិយាយយើងហួថាអើយខំមកខំតែគ្នាណាគ្នាលក់អំពៅមកចូលឆ្នាំចិនណារាប់ម៉ឺនដុល្លារហើយគេពាក់ហ្នឹងតែមើលសាក់លបងដាក់អំពៅខ្មៅគេទៅដាក់ក្រោយណាបងដាំអំពៅខ្មៅបានណាបងបងដាំបានមកគប់ដាំអីក៏3ដែរអូនដាំលហុងមកដាំផ្លែ3ហើយដឹងបីដាំអំពៅមកគប់3ដើមតែអំពៅខ្មៅដាំស្អីក៏ចេញ3ដែរព្រោះតែបងចេះវិភាគទេឯងរងឯងមើលឯង1ណាអូគ្រួសារបង1កូនបង1បងមានគ្នា3នាក់មកគ្រួសារបងស្អីក៏3ដែរអូនមើលពោះចាស់តែបងជួបជួបតែ3ហេជួបតែ3អាតែគេថាម៉េចចាស់ចាស់ហ្នឹងម៉េចដែរឲ្យមាន3សំដីឲ្យមាន4អេចូលក្នុងក្បួនគេដែរតាហ្នឹងនេះឥឡូវប៉ុណ្ណឹងម៉ែណាឯងបងចាំញ៉ាំអំពៅអូនឯងរាល់អំពៅធំឲ្យបងអានេះទូចហ្នឹងហ្នឹងអញ្ចឹងក៏ប៉ុណ្ណឹងឯណាអរគុណច្រើនណាស់ខំណាឥឡូវនេះយើងបិទបញ្ចប់ការងារថ្ងៃនេះក៏ប៉ុន្តែលោកអ្នកនាងតាមដានទស្សនាបន្តទៀតកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV នឹងបង្ហាញជូនលោកអ្នកនាងទិដ្ឋភាពចំការអំពៅអូនខំថាត់នៅក្នុងឃុំទឹកវលស្រុកស្អាងកណ្ដាលចាតោះអញ្ចឹងអូនហើយអានេះអត់ដាច់ចិត្តឲ្យបងកាប់ឯណោះទុកឲ្យអីគេអឺអំពៅទេណាខ្លួយស្នែអំពៅទេហ្នឹងទៅណាបងព្រៀបសវត្តមកម្ដងទៀតអញ្ចឹងអូអូលោកប្អូនព្រៀបសវត្តមិនមែនធម្មតាទេបងមកដល់នេះធម្មតាដល់ដល់លោកប្អូនព្រៀបសវត្តអត់ធម្មតាហើយអញ្ចឹងដល់ហើយនិយាយដើមលោកប្អូនព្រៀបសវត្តគេនិយាយថាម៉េចចុះបងបលាស់និយាយថាខ្ញុំមិនធម្មតាហ្នឹងម៉េចថាអូនឯងធម្មតាដោយសារតែអូនឯងថ្នោតវាធំជាងបងអំពៅហ្នឹងតែអូនតោះយើងសិក្សាបន្តណាណាសូមលោកអ្នកនាងតាមដានទស្សនាបន្តទៀតអូនតោះអំពៅគឺជាឈ្មោះដំណាំមួយពួកដើមមានថ្នាំងដោយឫស្សីសាច់ជ្រួតជ្រាបពេញដោយទឹកមានរសផ្អែមសម្រាប់ប្រើការយកមកទំពាចិញ្ចក់យកទឹកផ្អែមគៀបយកទឹកឬរំងាស់ទឹកធ្វើស្ករអំពៅមានច្រើនប្រភេទគឺអំពៅកែវអំពៅក្តាមអំពៅខ្មៅអំពៅដំឡាន់អំពៅត្រែងនិងអំពៅស្ករជាដើមដំណាំអំពៅនេះមានប្រភពកំណើតនៅតំបន់ត្រូពិចនៃអាស៊ីអាគ្នេយ៍និងញូហ្គីណេហើយបានរីកសាយភាយដាំដុះទៅបណ្ដាប្រទេសជាច្រើនទៀតនៃពិភពលោកវាស្ថិតក្នុងគ្រួសារ Poaceae ដែលមានឈ្មោះវិទ្យាសាស្ត្រថា Saccharum officinarum Lin និងឈ្មោះជាភាសាអង់គ្លេសគឺ Sugarcane នៅកម្ពុជាយើងគេនិយមបរិភោគអំពៅស្រស់ដោយខំបកសំបកចេញបឺតចិញ្ចក់ទឹកឬក៏គៀបយកទឹកនិងយកទៅធ្វើជាស្ករផ្អែមឈ្ងុយឆ្ងាញ់ផងដែរទឹកអំពៅមិនមែនជាប្រភពដ៏សំខាន់នៃវីតាមីនឬសារធាតុរ៉ែសំខាន់សំខាន់ណាមួយឡើយនេះបើយោងតាមទិន្នន័យក្រសួងកសិកម្មរបស់សហរដ្ឋអាមេរិកបើទោះបីថាវាមានផ្ទុកជាតិកាបូនអ៊ីដ្រាតស្ករប្រូតេអ៊ីនកាល់ស្យូមដែកម៉ាញ៉េស្យូមប៉ូតាស្យូមសង្កសីជាតិថៃអាមីននិងរីបូផ្លាវីនក៏ដោយប៉ុន្តែវាក៏មានគុណប្រយោជន៍ផងដែរក្នុងការជួយទ្រទ្រង់សុខភាពរាងកាយមនុស្សយើងក្នុងនោះទទួលទានទឹកអំពៅស្រស់អាចជួយទប់ស្កាត់នឹងការពារការរីករាលដាលនៃជំងឺមហារីកជាពិសេសជំងឺតម្រងនោមគ្រប់ប្រភេទជាភេសជ្ជៈប៉ូវកម្លាំងដល់អ្នកខ្សោយរសេះរសោះល្វើយអស់កម្លាំងជួយបំពន់ឈាមបន្ថយនិងសម្អាតជាតិពុលក្នុងឈាមជួយចម្រើនអាហារទប់ស្កាត់ការកើតជំងឺហឺតក្អកស្លេស្មរលាកសួតកែអាការៈក្អួតដែលបណ្ដាលមកពីរោគក្រពះវិលមុខជ
ជួយឲ្យនំធូរជាដើមឡាក់ថ្ងៃនេះតាមរយៈកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV លោកអ្នកក៏ដូចជាបងប្អូនប្រជាកសិករយើងបានទស្សនាក៏ដូចជាបានយល់ដឹងបន្ថែមទៀតស្ដីពីអត្ថប្រយោជន៍នៃរុក្ខជាតិអំពៅក៏ដូចជាវិធីសាស្ត្រមួយចំនួនក្នុងការដាំដំណាំអំពៅរបស់យុវជនឆៃសុខុមការបង្ហាញជូនជាបន្តបន្ទាប់នេះគឺជាជ្រុងមួយនៃការប្រកបរបរកសិកម្មរបស់បងប្អូនប្រជាកសិករយើងក្នុងការដាំដុះនៅដំណាំផងទាំងពួងជាលក្ខណៈគ្រួសារក្តីជាការប្រកបរបរអាជីវកម្មក្តីការងារអ្វីក៏ដោយប្រសិនបើយើងមិនយល់ឲ្យបានច្បាស់លាស់នោះទេមិនថាការងារតូចឬធំនោះឡើយប្រាកដណាស់ពិតជាមិនអាចទទួលបានផ្លែផ្កាតាមក្តីប្រាថ្នានៃការរំពឹងទុកនោះបានទេជាក់ស្ដែងដូចជាយុវជនឆៃសុខុមបានរៀបរាប់ពីខាងដើមមកហើយថាការដាំដុះដំណាំអំពៅនេះសុខុមត្រូវមើលថែទាំចាប់តាំងពីដំណាក់កាលដំបូងទម្រាំបានផ្ដល់ផលឲ្យប៉ុណ្ណេះគេឆ្លងកាត់ការមើលថែទាំជាច្រើនដំណាក់កាលប៉ុន្តែអ្វីដែលជាការកត់សម្គាល់ថ្មីត្បិតតែសុខុមមានការនឿយហត់ចំពោះការដាំអំពៅរបស់គេនេះមែនតែវាបានផ្ដល់មកឲ្យសុខុមវិញបានប្រសើរដែរដែលគេអាចទាញយកប្រាក់កម្រៃបានបង្គួរតាមកម្លាំងដែលគេខិតខំកន្លងមកនេះជាគំរូមួយសម្រាប់យុវជនយុវនារីបើយើងប្រកបកិច្ចការអ្វីមួយយើងត្រូវតែយល់ដឹងពីការងារនោះឲ្យបានច្បាស់លាស់ទើបប្រពៃបើយើងខិតខំធ្វើហើយកិច្ចការអស់ទាំងនោះវាប្រកាសជាតបស្នងមកយើងវិញតិចច្រើននឹងទទួលបានតួយ៉ាងដូចជាយុវជនឆៃសុខុមក្នុងនាមជាកសិករសុខុមតែងតែខិតខំធ្វើផងរៀនសូត្រពីកសិករឲ្យទៀតផងគួបផ្សំនឹងការឧស្សាហ៍ព្យាយាមផងជាលទ្ធផលធ្វើឲ្យសុខុមទទួលបានប្រាក់ចំណូលខ្លះពីវិស័យនេះសម្រាប់គ្រប់គ្រងបន្ថែមក្នុងជីវភាពគ្រួសាររបស់គេបានមួយកម្រិតដែរ